តើផលិតសាប៊ូត្រូវប្រើពេលរយៈពេលប្រហែលដើម្បីអាចផលិតចេញលក់និងចំណេញបានបើសម្រាប់បងប្អូនដែលរៀនចេញពីខ្ញុំទៅគឺផលិតភ្លាមចេញលក់បានភ្លាមហ្មងហេតុអីទីមួយខ្ញុំមានឯកសារចងក្រងឲ្យបងប្អូនជា file អក្សរខ្មែរកាត់ពាក្យបច្ចេកទេសដាក់ចូលតែពាក្យអក្សរខ្មែរនិងចំនួនគីឡូក្រាមខាំដើម្បីឲ្យបងប្អូនយកទៅចាក់ផ្សំលាយទៅគឺ OK ហ្មងទី2ខ្ញុំមានវីដេអូក្នុងការលាយគ្រឿងផ្សំតាមលំដាប់លំដោយ1 2 3 4 5រហូតដល់20តាមរូបមន្តនិងគ្រឿងផ្សំដែលខ្ញុំបានចាត់ចែងហ្នឹងបងប្អូនយកទៅគឺធ្វើតាមខ្ញុំកំណត់ការវាយការលាយនាទីតាមខ្ញុំមកគឺបងប្អូនធ្វើថ្ងៃហ្នឹងអាចច្រកចេញលក់ថ្ងៃហ្នឹងបានឬក៏បងប្អូនថាអត់អត់អត់តាន់អីទេខ្ញុំចង់ផ្អាប់ទុកមួយយប់ដើម្បីក៏បានដែរតាមរូបមន្តគឺខ្ញុំធ្វើឲ្យបងប្អូនមកស្រួលមកបងប្អូនអត់មានពិបាកទេកុំឲ្យបងប្អូនខាតចំណាយថ្លៃដើមនៅក្នុងការទិញលក់ផលិតផលគ្រឿងផ្សំឲ្យយកទៅលាយខុសលាយត្រូវអីបងប្អូនធ្វើពីខ្ញុំទៅគឺ100% OK ចេញលក់បានហើយរូបមន្តដែលធ្វើចេញពីខ្ញុំមកគឺរូបមន្តស្តង់ដារនៅក្នុងហាងក្នុងសិប្បកម្មរបស់ខ្ញុំបងប្អូនយកចេញទៅគឺ OK លក់ដូចខ្ញុំវាយចេញដូចខ្ញុំតម្លៃដឹកដូចខ្ញុំទៅគឺគុណភាពចេញទៅរួមជាមួយគ្នាទាំងអស់គ្នាអរគុណ។